តែខ្ញុំនិយាយតើលោកអនុប្រធានញ៉ាំបន្ថមវិញតើលោកទស្សនៈរបស់លោកចំណុចខ្សោយរបស់លោកមុំសំណងដូមានអ្វីខ្លះចំណុចខ្លាំងរបស់លោកមុំសំណងដូមានអ្វីខ្លះសម្រាប់ខ្ញុំអរគុណជាថ្មីខ្ញុំលើកខ្លីទៅចំណុចខ្សោយរបស់លោកមុំសំណងដូខ្ញុំលើកខ្សោយមុនហ្នឹងណាចា៎ក្រុមកិច្ចមើលតខ្លួនមកគាត់ដែលស្គាល់គាត់ជាង20ឆ្នាំហើយហ្នឹងគឺគាត់និយាយលឿនអត់បានវិភាគជាមួយនឹងច្បាប់ដែលគេសរសេរដាក់នៅក្នុងអីក្រមក្នុងអីបាទអញ្ចឹងគាត់និយាយព្រឹកលឿនទៅម្ដងទី2ចំណុចខ្សោយរបស់គាត់គឺថាគាត់ឆាប់ទុកចិត្តគេទេនៅពេលដែលគេមកនិយាយប្រាប់ថាហោះនេះហើយគាត់ស្មានតែគេនឹងដូចគាត់ដែរចិត្តរបស់គេដូចគាត់ដែរដូច្នេះហើយគាត់ទុកចិត្តគេភ្លាមទៅភ្លាមបាទទៅភ្លាមដោយមិនតាន់បានធ្វើការវិភាគស្រាវជ្រាវយល់ថាតើមនុស្សដែលមកគាត់នឹងគឺជាបុគ្គលដែលមានប្រវត្តិមិនអីមិនអញ្ចឹងគាត់ទៅវិញមកទីហោជាក់ស្ដែងដូចលោកកឹមសខាសំរៀងស៊ីមកហៅឲ្យទៅជួយឃោសនាឲ្យពួកអ្នកវិជាទៅបតៃបោះឆ្នោតឲ្យខ្ញុំផងខ្ញុំជួយជាថាបាតកម្មលោកមនបំណងដូគឺថាពងតនិយាយតិចទៀតលោកកឹមសខាលោករៀងស៊ីនឹងថាធ្វើអញ្ចឹងមិនត្រូវទេគេពងមើងងាយគាត់ទៀតមើងងាយគាត់ថាជាមនុស្សអីបាក់ធ្វើការជាមួយអីអីស្រាប់តែឡើងជិះឡានមួយគេទៅមួយគេទុកចិត្តគេវិញទៅនេះគឺជាចំណុចកំសោយមួយរបស់គាត់ណាខ្ញុំឃើញពីហ្នឹងឯងដែលធំធំចំពោះណែផ្សាយផ្សេងផ្សេងទៀតដូចលោកណែធានធានទីលោកមានប្រសាសន៍អញ្ចឹងគឺថាមិនហៅថាជាចំណុចខ្សោយអាហ្នឹងទៅជាចំណុចខ្លាំងវិញពីព្រោះមានសច្ចៈមានយុទ្ធធម៌មានសេចក្តីក្លាហានចំណុចខ្លាំងរបស់គាត់ដែលខ្ញុំមើលឃើញទី1គឺថាគាត់ស្មោះសរបាទស្មោះសរមានន័យថាគាត់មានប៉ុន្មានគាត់មានចំណេះដឹងអីគាត់ស្រឡាញ់ជាតិប៉ុណ្ណាគាត់ស្រឡាញ់ប្រជាពលរដ្ឋប៉ុណ្ណាគាត់និយាយអញ្ចឹងចេញអស់ពីហ្នឹងគឺជាចំណុចខ្លាំងរបស់មេដឹកនាំដែលនៅក្នុងសង្គមជាតិបើសិនជាមួយពួកម៉ាហ្វ្យាគេហៅថាពួកធ្វើអាពួកខ្មៅអាហ្នឹងរឿងផ្សេងប៉ុន្តែនៅក្នុងសង្គមដែលប្រវត្តិរបស់អ្នកដូនតាកម្ពុជាហ្នឹងរាប់ម៉ឺនឆ្នាំលានឆ្នាំមកហើយកសាងនគរមហានគរហ្នឹងគឺបែបហ្នឹងគេហៅថាជាបេះដូងរបស់ពូជពងខ្លួនឯងបន្តប្រកបអានឹងគឺថាគាត់មានសច្ចៈស្មោះសរហើយចំណុចខ្លាំងរបស់គាត់ទៀតគឺថាគាត់ជួយកិច្ចការងារក្នុងសង្គមដោយអត់មានប្រកាន់ថាអ្នកនំមកសុំឆ្នាំដាក់ភ្នែកឬក៏ដំងទឹកឬក៏យីហ៊ុនកិច្ចកាច់ការងាររបស់សង្គមដែលហៅប្រជាពលរដ្ឋជាបរិបទហ្នឹងគឺគាត់ទៅធ្វើហើយមិនទៅធ្វើនៅប្រជាពីម៉ាស៊ីនត្រជាក់ទៅទេគឺថាចុះទៅលាត់ជើងខោទៅសួរប្រជាពលរដ្ឋហើយទៅនិយាយជាមួយប្រជាពលរដ្ឋនឹងឲ្យឈ្មោះថាស្មើនឹងខ្ញុំឃើញអសរនៅចលាសិលាចារឹកនៅភាសា5ភាសាអង្គរវត្តហ្នឹងបានឆ្លាក់អំពីណែប្របាទណែជ័យវរ្ម័នទី7លោកមានប្រសាសន៍ថាណែមានបន្ទូលថាម៉េចថាទុកសោករបស់ប្រជាពលរដ្ឋគឺជាទុកសោករបស់មហាក្សត្រហើយហ្នឹងតែខ្ញុំទៅរៀនវិជាតំតៃខ្ញុំធ្លាប់ប្រាប់ទៅគេឯងថានឹងហើយគឺជាខួរឆ្អឹងនៃលទ្ធិប្រជាធិបតេយ្យជាតំតៃប្រជាពលរដ្ឋជាធំហើយមហាក្សត្រមានបន្ទូលអញ្ចឹងស្មើនឹងលោកទុកប្រជាពលរដ្ឋគឺជាធំហើយលោកមុំសដងដូដែលចំណុចខ្លាំងរបស់គាត់គឺថាឲ្យតែស្នើសុំម្ដងតែមួយក្រោមនៅឯណាអត់ទឹកគឺថាចំណាយអស់ហ្នឹងក្រោយក៏ទៅសួរផ្ទាល់ហើយសំភារវាអត់ទឹកមែនទេអីវាមិនមិនគឺថាទៅធ្វើផ្ទាល់ហ្នឹងគឺជាចំណុចខ្លាំងហើយប្រជាពលរដ្ឋគឺថាមិនភ្លេចបុ
គុលប្រភេទបែបអញ្ចឹងនេះនឹងដែលជាប្រវត្តិសាស្ត្រដែលគេចារហើយរហូតដល់ជាប្រវត្តិស្រ័យណែសំប្រសិទ្ធនាមឲ្យលោកគឺជាវិរៈជនហើយហើយខ្ញុំសូមគាំទ្រអាពាក្យនឹងឯងនឹងគឺសិទ្ធិនៅក្នុងវិរៈជនចំណុចខ្លាំងដល់ទីផ្សេងទៀតគឺថាលោកមានបទពិសោធន៍ជាមួយនឹងសង្គមនៅឯសហគមន៍អឺរ៉ុបដែលយើងហៅថាជាប្រទេសមហាអំណាចធំៗហើយខាងប៉ូលីសមិនមែនជាប៉ូលីសយាមណែមកទ្វារផ្ទះឲ្យគេទេជាសន្តិសុខជាតិរបស់សហគមន៍អឺរ៉ុបហើយគេធ្វើសម្បត្តិចេញមកដារីទ័រទាំងហ្នឹងថាលោកមុំស្នងដូមិនថាគ្រោះថ្នាក់ប៉ុណ្ណាទេគឺថាទៅចរចាជាមួយពួកម៉ាហ្វ្យាគឺលោកទៅបាទហើយលោកហ៊ានទៅអាពួកម៉ាហ្វ្យាយើងដឹងហើយអាហ្នឹងសម្លាប់សម្លាប់ដាក់កបឯងកបឯងប៉ុន្តែគាត់ទៅណាក្នុងនាមមេប៉ូលីសមួយគឺថាទៅហើយនៅក្នុងសហគ្រាសក្រុមហ៊ុនវិញគឺថាគាត់ធ្វើជាដូចនេះខ្ញុំឃើញថាចំណុចខ្លាំងរបស់គាត់ក្នុងការចាត់ចែងក្នុងការគ្រប់គ្រងហើយនឹងសេចក្ដីភាពហើយនឹងភាពណែខ្លាំងខាងរបស់លោកគឺសុទ្ធតែជាចំណុចខ្លាំងសម្រាប់ពួកក្រុមវិរៈជនខ្ញុំថាតែអញ្ចឹងចឹងហើយគឺខ្ញុំធ្វើការប្រៀបធៀបខ្លីប៉ុណ្ណឹងដោយពេលនឹងវេលាបាទសូមអរគុណលោកសូមអរគុណខ្ញុំងាកមកលោកបណ្ឌិតអេងរិទ្ធីរិទ្ធីវិញចាចាំដឹងថាអារម្មណ៍របស់លោកដែលលោកកាលដែលលោកមិនទាន់បានស្គាល់លោកមុំសណ្ដងដូចាដែលមិនទាន់បានស្គាល់លោកមុំសណ្ដងដូតើលោកមានអារម្មណ៍យ៉ាងដូចម្ដេចដែរដែលការលោកមិនទាន់បានស្គាល់ដែលបាននិយាយជាមួយលោកមុំសណ្ដងដូហើយដល់បន្ទាប់លោកបានជួបជាមួយលោកមុំសណ្ដងដូតើលោកមានអារម្មណ៍យ៉ាងម៉េចដែរពីមុនដែលលោកមិនទាន់បានស្គាល់អរគុណចា៎តាមការពិតទៅចំពោះរវាងលោកធានមុំម៉ងដូហើយនឹងខ្ញុំការបន្តទៅគឺយើងនិយាយភាពថាមិនតន់ស្គាល់គ្នាមានអារម្មណ៍យ៉ាងម៉េចនោះចា៎យើងដំបូងគឺថាគាត់បានបង្កើតនៅមសុខសម្បុកមុំនឹងទី1ទី2គាត់ថាបានប្រើពាក្យស្លោកដូចជាលុកទឹកលុកដីលុកព្រៃព្រឹក្សាអញ្ចឹងទៅយើងមើលឃើញកន្លែងចំណុចដែលគាត់លើកទៅវាត្រូវអញ្ចឹងចឹងយើងក៏ក្នុងអារម្មណ៍របស់ខ្ញុំគឺថាយើងបានមានធ្វើការពិចារណាថាគាត់ទៅជាមានយកចំណុចនេះយកមកដកស្រង់ឲ្យពយល់ឲ្យកូនខ្មែរបានដឹងបានលឺខ្ញុំគិតពីដើមខ្ញុំគិតថាយ៉ាគាត់បើគេគេហ៊ានគេយកចំណុចហ្នឹងហ៊ានយកមកដាក់តាមរដ្ឋយោទៀតហើយចំណុចព្រឹត្តិការណ៍នោះគឺព្រឹត្តិការណ៍សត្វកងថាក្តៅកគុកហ៎ចាចឹងយើងឃើញថាយ៉ាយើងសុំសរសើរក្នុងហ្នឹងចឹងក្រោយមកខ្ញុំកាត់ទៅជួបគាត់នៅឆ្នាំ2001បាទដោយសារការហ៊ានខ្លាហានរបស់គាត់គាត់លើកយកចំណុចណែណាអាខ្សោយរបស់គេណែចំណុចខូខៅរបស់គេហ្នឹងដូចជាលុបដីលុបព្រៃទឹកសាយហ្នឹងគ្មានអីនៅទេហ្នឹងអញ្ចឹងហើយខ្ញុំទៅជួបគ្នានៅតាំងពីប៉ុស្តិ៍សម្បុកឃុំមិនតាន់នៅណែបាទបានជួបគ្នានៅកាលហ្នឹងបឹងកេងកងនៅក្នុងការក្បែរលុបទឹកស្អុយហ្នឹងបាទនៅហ្នឹងខ្ញុំមិនសូវចាំច្បាស់អាមិនស្គាល់កន្លែងហ្នឹងថាច្បាស់ទេប៉ុន្តែក្បែរនៅគុកទួលស្លែងគុកទួលស្លែងហ្នឹងហើយយើងឃ្លីទៅហ្នឹងអាចទៅជួបគ្នានៅហ្នឹងកាត់រកគ្នាដល់ពីឆ្នាំ2001ឆ្នាំដើមដូចជាពាក់កណ្ដាល2001ពាក់កណ្ដាល2001បាទពេលនោះខ្ញុំបានបង្កើតអង្គការសៀនដងនេះនៅថ្ងៃ1ខែ1ឆ្នាំ2001មួយទាំងអស់បាទហើយក៏បានណាត់ជួបគ្នាដើម្បីពេលនោះស្វែងរកថាការសហការជាមួយគ្នាដែលសារឆន្ទៈមានដូចគ្នាហើយក៏ស្គាល់គ្នាជាមួយគាត់ហ្នឹង
រាប់អានគ្នារហូតមករហូតដល់បច្ចុប្បន្ននេះបាទហើយបច្ចុប្បន្ននេះនឹងការអ្វីដែលគាត់ចាប់ដើមរៀបចំថានឹងមានបង្កើតគណៈបកនយោបាយនេះខ្ញុំក៏គ្រប់គ្រងគាត់ទៀតថាធ្វើពេលនេះឱកាសត្រូវដោយសារដូចលោកអញ្ញាមន្តបានលើកថាត្រូវហើយព្រោះថាជាបរដ្ឋខ្មែរកាលមុនគាត់អស់សង្ឃឹមជាមួយគណៈបកហ៊ុនសិបិចហ្នឹងអស់សង្ឃឹមមែនតើយើហើយហ៊ុនសិបិចដំបងគេវាដាក់លុយយើងសង្គ្រោះជាតិដំបងអញ្ចឹងដំបងសង្គ្រោះជាតិទៅចូលគ្នាដំបងហ្នឹងមានទីលើកដំបងអញ្ចឹងអញ្ចឹងគេដំបងគេហ៊ុនសិបិចគេតាមដានមើលអាណត្តិទី2អាណត្តិទី2យើទៅទីដូចជាយ៉ាប់ទៅអាណត្តិទី3អូក៏កាន់យ៉ាប់អាណត្តិទី4កាន់តែយ៉ាប់អាណត្តិទី5បានគឺយ៉ាប់យ៉ាប់យ៉ាប់បានរហូតមកឲ្យឃើញហ្នឹងហើយដល់អញ្ចឹងទៅឥឡូវនេះគឺគេកំពុងតែស្ដារតែប៉ុន្តែអ្វីដែលខ្ញុំបញ្ជាក់ជូនតិចក្នុងភាពជាគេហៅថានាយកាកលីដឺស៊ីបភាពជាអ្នកដឹកនាំយើងអាការដែលរៀនសូត្រនៅសាលាវាបានកម្រិតយល់ដឹងមានសទីគេហៅថាសទីវិខេតហ្នឹងវិញ្ញាបនបត្រសង្កលចំណេះដឹងរបស់យើងហ្នឹងវាកម្រិតណាហ្នឹងមួយហើយក៏ប៉ុន្តែសំខាន់ដាក់ដឹកងំគឺមានអត្តចរិតមួយគឺថាត្រូវតែមានទី1សិលធម៌ល្អទី2ប្រកាន់សច្ចធម៌មកណាមកហ្នឹងទី3គឺវិចារណញ្ញាណយើងមិនយើងមកទៅជាអសអដល់ពេលនេះមកថាអញ្ចឹងមកនិយាយមកអូខេព្រមព្រៀងគ្នាស្បដល់នោះឲ្យយបល់មួយទៀតមកស្បមកខ្សាប់ខ្សាប់ទៅជាពិសេសក្រុមណាចំណិតចំណិតហ្នឹងយើងស្បបោះបង់ចោលនៅអវ័យដែលគេផ្ដល់កំណត់ឲ្យត្រូវផ្លូវត្រូវយើងហើយដល់ពេលគេផ្ដោតជាទស្សនៈនោះអានឹងរឿងទស្សនៈរបស់មនុស្សរាប់លានអ្នកវាមានទស្សនៈខុសៗគ្នាក៏ប៉ុន្តែក្នុងនាមអ្នកនយោបាយវាមិនច្រើនទេវាមិនមែនទស្សនៈរាប់លានកើតទេរាប់លានអ្នកខ្លះក៏គ្នាយល់រៀនបានតិចចេះកតិចនឹកមិនឃើញដឹងមិនដល់វាចាណាយើងក៏ខ្សោយកំណត់នយោបាយប៉ុណ្ណាហើយដល់ពេលយើងដាក់ដំណងយើងគេផ្ដោតកំណត់យោបល់ទៅយើងដែរបែរជាយើងយកកំណត់យោបល់របស់គេនោះយកទុកក្បែរជាអាណាហើយបើតាកែគេទី1គេទាំងថាគេអអន់ចិត្តមួយដែរបើតាទី2យើងអអន់ចិត្តតែគេនៅតែចូលរួមទេព្រោះថាដើម្បីជាតិបន្តយើងចូលរួមលទ្ធផលចុងក្រោយទៅយើងមើលឃើញក្រៅឲ្យវាចែកបុណ្យសក្តានៈអំណាចគ្នានេះអូដល់ឥឡូវបច្ចុប្បន្នអញ្ចឹងឥឡូវគេថាប្រទេសកម្ពុជាឥឡូវមិញលើសុំបន្ថែមនេះតិចកុំឲ្យមានអ្នកផ្សេងជារបស់ស្រាយផ្សេងទៀតគេថាលោកម៉មកន្លងដោទៅធ្វើណាដងទឹកដល់ណាតែធ្វើឲ្យជីវរៈខ្មែរត្រូវការទោះបីគាត់អត់ដល់រេលការក៏គាត់ធ្វើអាហ្នឹងវាជាការលះបង់នៅធនធានគាត់តិចប៉ុណ្ណាតិចគាត់លះបង់តិចហ្នឹងមានន័យថានឹងជាទឹកចិត្តគាត់អស្ចារ្យមួយទៅហើយចា៎ហើយគេថាចុះដល់គេធ្វើស្ពានហោះទៀតហើយហ្នឹងឯងកុំភ្លេចកម្ពុជាជាពាក់គេរាប់ម៉ឺនលានដុល្លារប៉ាន់សូមើលរាប់ម៉ឺនលានបើគិតទៅជីវរៈខ្មែរវិញមានតែ14លាននេះឯងបូកជាមួយនឹងអន្តោប្រវេសន៍យួនផងដែលមកចូលសិជាតិខ្មែរហ្នឹងទូលេចប៉ុន្តែមើល14លានបើយើងនិយាយ14លានដល់14លានដុល្លារវិញបើយកមកធ្វើជាប្រាក់កម្ចីមួយឲ្យប្រជាពលរដ្ឋខ្មែរខ្ចីមិនបាច់យកការប្រាក់វិញមិនបាច់ឲ្យដល់ដាក់កប៉ាល់ក្នុងគ្រួសារមកគ្រួសារមកលានគ្រួសារមកលានទេហើយអានឹងមិនខ្វះទេហើយមិនបាច់ចាំទៅយកឡាន507របស់អស់លោកនឹងដែលមានម្នាក់3 4គ្រឿងនឹងយកទៅលក់ហើយចាំឲ្យយកមកចែកប្រជាពលរដ្ឋធ្វើប្រាក់កម្ចីក៏មិនបាច់ដែរព្រោះប្រាក់វាច្រើនណាស់ប៉ុន្តែម្នាក់ៗមើលក្នុងលេខមើលកង់នៅធនាគារមានប្រមាណធ្វើមហាចង់ចូលមហាសេដ្ឋីអស់ហើយ
ហើយដល់ចឹងគឺថាអ្នកណាប្រទេសកម្ពុជាថាថាខ្មែរក្រប្រទេសខ្មែរមិនក្រទេសម្រាប់ថ្នាក់ដឹកនាំរបស់គេកាន់អំណាចអីហ្នឹងវល់រស់អូវល់ទ្រពធនច្រើនណាស់ក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរពិតប្រាកដគឺក្រណារហូតដល់ភៀសខ្លួនទៅទៅធ្វើខ្ញុំគេនៅសុខាវមិនត្រឹមប៉ុណ្ណឹងយើងងាកមើលក្បែរនៃប៉ុស្តិ៍សម្បុកឃុំហ្នឹងគេគឺជាលើពលកោវឹកហាត់ទៅប្រទេសដទៃទៅលើភពលោកនៅកូរ៉េនៅថៃចឹងណាចា៎អានេះវាជារឿងប៉ះពាល់គេឈ្មោះកិត្តិយសសេចក្តីថ្លៃថ្នូរដូនតាប្រទេសកម្ពុជាសម្បំណាស់ដែលយើងថាពេលនេះត្រូវតែលោកមន្តរដោបង្កើតកលបៈនេះគឺថាត្រូវហើយស្រង់សេចក្តីរបស់សង្គមយកខ្មែរដែលជឿលើហ៊ុនប៉ាច់ផងជឿលើសង្គ្រោះជាតិផងគេមិនសង្គ្រោះជាតិដាក់សាងគ្រោះជាតិចាំបានយើងឈប់ថាសង្គ្រោះជាតិនឹងប្រែពីថារំដោះជាតិវិញពីល្អរំដោះសេរីភាពប្រជារដ្ឋខ្មែរដែលកំពុងថត់លឹងការញោមញីសេចក្តីថ្លៃថ្នូរនិងសេរីភាពនិងអយុត្តិធម៌ទូទាំងប្រទេសកម្ពុជាបាទចាអរគុណលោកអរគុណលោកមន្តរ